ពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អណ្ដូងទឹកស្អាតនិងស្ថានីយ៍លាងដៃដល់សាលារៀនស្រុកក្រុងនៃខេត្តពោធិ៍សាត់អណ្ដូងទឹកស្អាតចំនួន6កន្លែងនិងស្ថានីយ៍លាងដៃចំនួន4កន្លែងនៅស្រុកបាកានស្រុកកណ្ដៀងនៅក្រុងពោធិ៍សាត់ជាអំណោយកាកបាទក្រហមសង្ហបុរីតាមរយៈកាកបាទក្រហមកម្ពុជាត្រូវបានធ្វើពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជារួមនារសៀលថ្ងៃទី26ខែតុលាឆ្នាំ2021នៅសាលាមតីពោធិ៍សាត់ក្នុងសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ស្ថិតក្រោមវត្តមានលោកជំទាវហ៊ួនច័ន្ទបូរានាយិកានាយកដ្ឋានតំណាក់តំណងនិងជាតំណាងលោកជំទាវអគ្គលេខាធិការកាកបាទក្រហមកម្ពុជាឯកឧត្តមខូរីដាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់និងមន្ត្រីសាខាមួយចំនួនទៀតលោកជំទាវហ៊ួនច័ន្ទបូរានាយិកានាយកដ្ឋានតំណាក់តំណងតំណាងលោកជំទាវអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានថ្លែងថាផ្អែកតាមស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នោះសម្ដែងគតិព្រឹទ្ធមនិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានពិនិត្យឃើញថានៅតាមបណ្ដាសាលារៀនពុំមានលទ្ធភាពគ្រប់គ្រាន់ក្នុងការសាងសង់នូវអណ្ដូងទឹកស្អាតនិងស្ថានីយ៍លាងដៃសម្រាប់កុមារនោះទេដូចនេះដោយបានជំនួយពីកាកបាទក្រហមសង្ហបុរីតាមរយៈកាកបាទក្រហមកម្ពុជាបានកសាងអណ្ដូងទឹកស្អាតនិងស្ថានីយ៍លាងដៃសម្រាប់កុមារទៅតាមស្តង់ដារនៅក្នុងស្រុកកណ្ដៀងស្រុកបាកាននិងក្រុងពោធិ៍សាត់ត្រូវបានធ្វើពិធីសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការជានិមិត្តរូបនាពេលនេះនេះគឺជាសមិទ្ធផលថ្មីមួយទៀតដែលកាកបាទក្រហមកម្ពុជាបានផ្ដល់ជូនក្មួយក្មួយសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូនៅតាមសាលារៀនសម្រាប់ប្រើប្រាស់នាពេលនេះនិងទៅថ្ងៃអនាគតព្រោះថាសមិទ្ធផលទាំងនេះជាការរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយនៅជំងឺឆ្លងផ្សេងៗដោយសង្ឃឹមថាលោកគ្រូអ្នកគ្រូគ្រប់សាលាចូលរួមដោយធ្វើយ៉ាងណាឲ្យកុមារចេះប្រើប្រាស់ចេះសម្អាតនិងចេះអនាម័យតាមរយៈនៃការលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងអាល់កុលឬជែលសម្រាប់មេរោគរស់នៅធម្មតាតាមកន្លងថ្មីរក្សាកម្រិតពាក់ម៉ាស់សម្អាតវត្ថុដែលអាចជួយទប់ស្កាត់ការរីករាលដាលនៃជំងឺឆ្លងផ្សេងៗពិសេសជំងឺ COVID-19 ជាមួយគ្នានោះត្រូវចូលរួមថែរក្សាសមិទ្ធផលទាំងអស់នេះឲ្យគង់វង្សយូរអង្វែងដើម្បីសុខភាពកុមាររបស់យើងបានរួចផុតពីជំងឺនាំមកនូវសុខភាពល្អក្នុងសាលារៀននិងសហគមន៍សូមបញ្ជាក់ថាការសម្ពោធដាក់ឲ្យប្រើប្រាស់ជារួមនៅអណ្ដូងទឹកស្អាត6កន្លែងនិងស្ថានីយ៍លាងដៃ4កន្លែងគឺក្រុងពោធិ៍សាត់អណ្ដូងចំនួន2កន្លែងស្ថានីយ៍លាងដៃ2កន្លែងនិងធុងទឹកចំណុះ1000លីត្រចំនួន2ជើងតម្រ2ស្រុកកណ្ដៀងទទួលបានអណ្ដូងទឹកស្អាតចំនួន2កន្លែងនិងស្រុកបាកានទទួលបានអណ្ដូងទឹកស្អាត2កន្លែងនិងស្ថានីយ៍លាងដៃ2កន្លែង